សម្ដេចនាយជោហ៊ុនសែននៃចរពម न्त्री កម្ពុជាបានទក well 72ម៉ោងឲ្យសារព័ត៌មាន VOD សំទុះរឿងផ្សាយថាលោកហ៊ុនម៉ាណែតចុះហត្ថលេខាបដាល់ចំនួនទៅប្រទេសតូគីចំនួនសម្ដេចសម្ដេចឯកជោបានប្រកាសឲ្យមេធីវីរាជរដ្ឋាភិបាលត្រៀមរៀបចំពាក្យបដិងទៅកាន់តឡាការក្នុងករណី VOD មិនព្រមសំទុះសម្រាប់សម្ដេចឯកជោការផ្សាយនេះមិនត្រឹមតែជារឿងរបស់លោកហ៊ុនម៉ាណែតប៉ុណ្ណោះទេតែវាជារឿងរបស់រាជរដ្ឋាភិបាលទាំងមូលលើកការគ្រប់គ្រងថាវិការជាតិ ជាមួយនឹងការប្រតិកម្មចំពោះការផ្សាយនេះសម្តេចតេជោហ៊ុនសែនក៏បានបញ្ជាក់ពីរបៀបរបបនៃការប្រើប្រាស់ធាវីការជាតិព្រមទាំងដំណើរការនៃការបដិលជំនួយទៅកាន់ប្រទេសទូគីកាលពីថ្ងៃទី8ខែកុម្ភៈឆ្នាំ2023ផងដែរសម្តេចតេជោបានបញ្ជាក់ថាច្បាប់នៃការអនុវត្តនៅកម្ពុជាគឺមានតែនយោបាយរដ្ឋមន្ត្រីម្នាក់គត់មានសិទ្ធិបញ្ជាចំណាយក្រមច្បាប់ធាវីការជាតិដែលជាអគ្គមេបញ្ជាការកម្ពុជា រីអាយរ៉ត ਮੰ ត្រីក្រសួងសេដ្ឋកិច្ចនិងហរ ang វត្ថុគឺជានីអក្យសេនាធិការសម្រាប់ដឹកនាំអនុវត្តដែលលោកថ្នាក់ដឹកនាំផ្សេងរອບទាំងឧបនិជរដ្ឋមន្ត្រីមិនមានសិទ្ធិឬមកលូកលាន់ kait ការនេះឡើយលឹកលែងតែការបញ្ជាចំណាយក្នុងស្ថាប័នរបស់ខ្លួនដែលច្បាប់ថាវិការបដោជូនសម្រាប់ជំនួយទៅប្រទេសទូគីសម្ដេចដេចោបានបញ្ជាក់ថាយុបលទីមួយគឺរដ្ឋមន្ត្រីការបរទេសលោកឧបនិជរដ្ឋមន្ត្រីប្រសសុខុនធ្វើទៅកាន់សម្ដេចនីព្រឹកថ្ងៃទី8ខែ គំភៈវេលាម៉ោង6:56នាទីបន្ទាប់មកសម្ដេចបញ្ជាឲ្យប្រកាសផ្ដល់ចំណុយ100,000ដុល្លារនៅម៉ោង7:12នាទីថ្ងៃដដែលបន្ទាប់មកបញ្ជូនសំណេរទាំងពីរជូនលោកអបនិជ្ជរដ្ឋមន្ត្រីអូនប៉ុនមូនីរតឲ្យឆ្លើយទៅទទួលអនុវត្តនៅម៉ោង7:18នាទីព្រឹកថ្ងៃទី8ខែកុម្ភៈឆ្នាំ2023ដូចនេះ សម្ដេចឯកឧត្តមហ៊ុនសានបានគុបបញ្ជាថាតើការចោតលើហ៊ុនម៉ាណែតជាការវិប្រហាខាងនយោបាយឬជាការផន់ច្រឡំសម្ដេចទុកពេលឲ្យសំតុសជាសាធារណៈរយៈពេល72ម៉ោងដោយសំតុសរាជរដ្ឋាភិបាលផងនិងសំតុសហ៊ុនម៉ាណែតផងសម្ដេចឯកឧត្តមបានណែនាំឲ្យក្រសួងប៉ សម្ដេចឯកឧត្តមបានបញ្ជាក់ថា យើងមិនចង់បានអ្វីក្រៅពីភាពស្អាតស្អំនិងត្រឹមត្រូវរបស់យើងនោះឡើយសូមគំថាយើងគម្រាមឲ្យសោះសិទ្ធិរបស់អ្នកមានប្រំដែនជាមួយសិទ្ធិរបស់អ្នកដទៃសម្តេចតេជោក៏បានស្នើទៅមិត្តភ័ក្តិបរទេសឬសង្គមស៊ីវិលមុនបញ្ចេញមតិសំស្រាវជ្រាវរឿងនេះជាមុនសិនទាំងអង្គហេតុនិងអង្គច្បាប់ចុងក្រោយសម្តេចតេជោបានរំលឹកនៅពាកដាស់ទឿនរបស់សម្តេចសម្រាប់អ្នកសារព័ត៌មានការពិថ្ងៃទី14ខែមករាឆ្នាំ2023កន្លងទៅគឺអ្នកសារព័ត៌មានក៏បានបំពេញ អ្នកដតីក៏បំផ្លៃកាប់